តាមរបាយការណ៍ក្រសួងសុខាភិបាលបានបញ្ជាក់ក្នុងពេលថ្មីៗនេះពិតជាគួរឲ្យភ័យខ្លាចបំផុតបងប្អូនណាមនុស្ស14,000នាក់ស្លាប់ជារៀងរាល់ឆ្នាំ ក្នុងរយៈពេល40នាទីមនុស្សម្នាក់ត្រូវបាត់បង់ជីវិត ក្នុងមួយថ្ងៃមិនក្រោម38នាក់ទេទៀតណាបាទគឺជំងឺមហារីកបាទកើតច្រើនណាស់បងប្អូនទាំងអស់នោះគឺជាកត្តាច្រើនយ៉ាងដែលបណ្ដាលឲ្យមានជំងឺដ៏កាចសាហាវនេះអ្វីដែលបងប្អូនដែលអាចបាទដាស់តឿនក្រុមគ្រួសារខ្លួនយើងបាន បាទជាចំណុចមួយដែលយើងអាចធ្វើបានពាក់ព័ន្ធនឹងកត្តាជំងឺមហារីកគឺម្ហូបអាហារក៏ជាចំណែកមួយដែរទៀតណាគ្រឿងហូបចុកដូច្នេះពីក្រុមហ៊ុនដែលមានស្តង់ដារកម្រិតជាតិនិងអន្តរជាតិតែងតែយកចិត្តទុកដាក់គិតគូរច្បាស់លាស់អំពីសុខុមាលភាពមនុស្សជាតិបាទមិនមែនតែជាតិសាសន៍យើងទេទូទាំងបាទពិភពលោកពីព្រោះកម្រិតនៃការផលិតនាំចេញបាទទៅប្រទេសក្រៅទៀតជាក់ស្ដែងក្រុមហ៊ុនងៅហេងកំពតគ្រឿងទេសបានផលិតនិងបង្កើតឡើងតាំងពីឆ្នាំ1995មានកម្រិតស្តង់ដារជាតិនិងអន្តរជាតិមានការទទួលស្គាល់ចុះបញ្ជីការត្រឹមត្រូវជាប់នៅក្នុងកម្រិត GI ពិតជាផលិតផលមួយដែលគួរឲ្យជឿទុកចិត្តបានបងប្អូនចូលរួមបន្តគាំទ្រនៅរាល់ផលិតផលក្នុងស្រុកទាំងឡាយណាដែលបានចុះបញ្ជីការច្បាស់លាស់បាទត្រឹមត្រូវហើយមានស្តង់ដារអនាម័យគុណភាពសូមបងប្អូនទទួលយកទៅប្រើប្រាស់ពិសាដោយទំនុកចិត្តហើយពិនិត្យមើលតាមដាននៅរាល់ផលិតផលទាំងអស់បាទជៀសវាងយើងហូបចុករបស់មួយចំនួនដែលនាំចូលពីបាទប្រទេសជិតខាងมันមានប្រភពច្បាស់លាស់អាចជាការបណ្ដាលឲ្យមានជំងឺដ៏ធ្ងន់ធ្ងរទៅដល់ប្រជាជាតិយើងក៏ដូចជាមនុស្សជាតិនៅលើពិភពលោកពីក្រុមហ៊ុនទឹកត្រីងៅហេងកំពតតែងគោរពថ្លែងអំណរអរព្រគុណនិងអរគុណដ៏ជ្រាលជ្រៅនៅការផ្ដល់ជឿទុកចិត្តគាំទ្រតាំងពីឆ្នាំដំបូងរហូតមកដល់ពេលនេះប្រមាណជា3ទសវត្សរ៍ហើយសូមអរព្រគុណនិងអរគុណ។